បាទសួស្តីមិត្តភក្តិអរគ្នាជួបគ្នាវីដេអូថ្មីមួយទៀតcompare គ្នារវាង Honda Super Cup 2018និង2019បាទអានេះ Honda Super Cup C110 នេះគឺកម្លាំង 110cc ណាប្រើបិចណាបាទប្រើបិចហើយម៉ូតូនេះគឺយកមកពីខាងថៃអានេះគឺ2018អានេះ2019អ្វីដែលចំណុចខុសប្លែកគ្នាហ្នឹងវាមិនខុសប្លែកគ្នាច្រើនទេគឺខុសតែកបាំងនេះកបាំងនេះសបាទតែពេលកបាំងនេះវាមកវារៀងឆេជាមួយនឹងពណ៌ដកគោនេះដែរអញ្ចឹងអានេះមើលទៅឃើញសអានេះមើលទៅឃើញជ្រាសសតិចអញ្ចឹងយើងនឹងមើលជុំវិញបាទខ្នងអីកម្មអីគឺតែមួយទេគឺខុសតែកបាំងនឹងឯពណ៌កបាំងដែលបង្ហាញអំពីឆ្នាំណាឆ្នាំ2018-19បាទហ្នឹងហើយនេះម៉ូតូថ្មីទាំងអស់ណាម៉ូតូថ្មីនេះគីឡូកុងទ័រ0បាទគីឡូកុងទ័រ0អត់តាន់ប្រាប្រាស់ទេបាទនេះនេះក្តារប៉ុនទាំងអស់ហ្នឹងហើយអញ្ចឹងនេះកន្លែងបើកកែបណាកន្លែងបើកកែបយើងចាក់សាក់ចាក់វិខាននឹងទៅបានបើកកែបបានចឹងអ្វីដែលចង់បញ្ជាក់ហ្នឹងគឺវាខុសគ្នាត្រង់តើពណ៌កបាំងហ្នឹងឯងពណ៌កបាំងហើយនឹងពណ៌នេះ19ពណ៌នេះគេ18ពណ៌សបាទហើយឥឡូវនេះមានក្នុងស្តុកស្រាប់អញ្ចឹងអស់លោកអ្នកដែលត្រូវការឬក៏និយមឬក៏ចង់រំលឹកអនុស្សាវរីយ៍ជិះម៉ូតូគប់សេរីថ្មីណាណាពីមុនធ្លាប់ជិះអាចាស់ឥឡូវមកជិះអាគប់សេរីថ្មីម្ដងវាប្រើបិចហើយនឹងជាគៀងនេះជាគៀង LED បាទ LED ភ្លឺល្អមានដមីមានអីណាបាទបាទអញ្ចឹងវីដេអូនេះគ្រាន់តែចង់បង្ហាញពីភាពខុសគ្នារវាង Honda Super Cup C110 2018និង2019ហ្នឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណអ្នកបានតាមដានទស្សនានិង Subscribe YouTube របស់ខ្ញុំអរគុណច្រើនមែនតើបាយបាយ